ួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងខ្ញុំបាទស៊ីណិតដែលខ្ញុំនឹងបង្ហាញនៅទីតាំងសំខាន់សំខាន់មួយចំនួននៅក្នុងរាជធានីភ្នំពេញរបស់យើងជាពិសេសសម្រាប់បងប្អូនដែលមកពីបណ្ដាខេត្តមកឡើងមករៀននៅក្នុងទីក្រុងភ្នំពេញថ្មីថ្មីនេះដែលយើងអត់សូវស្គាល់ថាតើនៅក្នុងរាជធានីភ្នំពេញរបស់យើងមានទីតាំងសំខាន់សំខាន់អ្វីខ្លះដែលយើងគួរតែសិក្សាដែលអាចក្លាយទៅជាចំណេះដឹងសម្រាប់ការរៀនសូត្ររបស់យើងដែរបាទនៅខាងក្រៅខ្នងរបស់ខ្ញុំបាទនេះគឺជាមានឯករាជ្យដែលធ្វើឡើងដើម្បីរំលឹកនៅខួបអនុស្សាវរីយ៍នៃការទាមទារឯករាជ្យពីអាណានិគមបារាំងដែលយើងប្រពធ្វើជារៀងរាល់ឆ្នាំនៅថ្ងៃទី9ខែវិច្ឆិការៀងរាល់ឆ្នាំតែម្ដងវិមានឯករាជ្យត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1958ក្នុងរាជ្យព្រះបាទនរោត្តមសុរាម្រិតជានិមិត្តរូបបញ្ជាក់ថាកម្ពុជាបានទទួលឯករាជ្យភាពពីបារាំងនៅឆ្នាំ1953វិមានឯករាជ្យមានទីតាំងស្ថិតនៅក្នុងផ្លូវប្រសពរវាងមហាវិថីព្រះនរោត្តមនិងមហាវិថីព្រះសីហនុចំកណ្ដាលទីក្រុងភ្នំពេញវិមានឯករាជ្យមានកម្ពស់20ម៉ែត្រមាន5ជាន់លម្អដោយក្បាច់ពស់នាគរាជចំនួន100សង់តាមគំរូរចនាបថអង្គររចនាប្លង់ដោយស្ថាបត្យកម្មខ្មែរដ៏ល្បីល្បាញគឺលោកវ៉ាន់ម៉ូលីវ៉ាន់នៅចុងឆ្នាំ2007សាលាក្រុងរាជធានីភ្នំពេញបានស្ថាបនាកែលម្អវិមានឯករាជ្យឲ្យមានសម្រស់កាន់តែប្រសើរឡើងមួយកម្រិតទៀតគួរជាទីទាក់ទាញដែលការកែលម្អនេះត្រូវចំណាយថវិកាអស់ប្រហែល500លានរៀលនឹងទីតាំងបន្ទាប់ទៀតយើងនឹងទៅទស្សនាទាំងអស់គ្នានៅព្រះបរមរាជវាំងជំរាបសួរទាំងអស់គ្នាឥឡូវយើងមកជួបគ្នាម្ដងទៀតហើយយើងមកដល់ទីតាំងមួយទៀតជាទីតាំងអីគេនេះយើងមើលមើលនៅខាងក្រោយខ្នងហ្នឹងទីតាំងអីដែរជាទីតាំងនៃព្រះបរមរាជវាំងដែលកាលពីសម័យមុនសម្រាប់ព្រះមហាក្សត្រគង់នៅឥឡូវយើងទៅតាមដានទាំងអស់គ្នាថាមានអីទៀតនៅខាងមុខនឹងព្រះបរមរាជវាំងនៃព្រះរាជាណាចក្រកម្ពុជាឬព្រះបរមរាជវាំងចតុមុខមង្គលជាព្រះរាជវាំងដែលជាទីគង់ប្រថាប់នៃព្រះមហាក្សត្រខ្មែរតាំងតែរជ្ជកាលព្រះបាទនរោត្តមព្រហ្មបរិរក្សបរមរាមាទេវតារហូតដល់រជ្ជកាលបច្ចុប្បន្នគឺព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះបរមរាជវាំងមានទីតាំងស្ថិតនៅចំកណ្តាលរាជធានីភ្នំពេញក្បែរចំណុចប្រសពនៃទន្លេធំទាំង4ដែលគេហៅថាទន្លេចតុមុខដែលនេះគឺជាលក្ខណៈពិសេសនៃព្រះបរមរាជខ្មែរហើយក៏ជាពុព្ភហេតុដែលគេប្រសិទ្ធនាមព្រះបរមរាជវាំងនេះថាព្រះបរមរាជវាំងចតុមុខមង្គលThank you.
ួស្តីម្ដងទៀតឥឡូវហ្នឹងយើងបានមកដល់ទីតាំងហើយនេះគឺជាប្រាសាទដែលមានឈ្មោះថាចន្ទឆាយាដែលទើបតែជួសជុលហើយថ្មីថ្មីប្រាសាទចន្ទឆាយាឬព្រះទីនាងចន្ទឆាយាត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1913ដែលស្ថិតនៅជាប់កំពែងខាងមុខឈៀងខាងជើងនៃព្រះបរមរាជវាំងក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិសំណង់ស្ថាបត្យកម្មមានរាងខ្ពស់ស្រឡះគ្មានជញ្ជាំងដើម្បីឲ្យព្រះច័ន្ទចែងចាំងចូលទៅខាងក្នុងផ្នែកខាងលើនៃប្រាសាទនេះគឺគ្មានបន្ទប់ឡើយវាគឺជាធ្លាសម្រាប់រាំក្បាច់របាំដើម្បីសម្ដែងទស្សនីយភាពនិងប្រៀបវិធីលៀងសោតភោជនៈជូនភ្ញៀវជាតិនិងអន្តរជាតិជាន់ខ្ពស់បច្ចុប្បន្នប្រាសាទនេះគឺសម្រាប់ជាវេទិកាកិត្តិយសដែលព្រះមហាក្សត្រទ្រង់ទតកាហាយក្បួនព្យុហយាត្រាកងទ័ពជាតិនិងជាវេទិកាកិត្តិយសដែលព្រះមហាក្សត្រទ្រង់ថ្លែងសន្ទរកថាទៅកាន់ប្រជានុរាស្ត្ររបស់ព្រះអង្គនៅពេលមានពិធីបុណ្យសំខាន់ៗដូចជាថ្ងៃបុណ្យឯករាជ្យជាតិគឺនៅថ្ងៃទី9វិច្ឆិកាដែលប្រពធ្វើឡើងក្នុងរយៈពេល5ឆ្នាំម្ដងThanks for watching this short video.